10ឃ្លាដែលមនុស្សស្រីគួរចងចាំមុននឹងសម្រេចចិត្តជ្រើសរើសបុរសណាម្នាក់ជាគូអនាគតការជ្រើសរើសគូស្រករសម្រាប់ថ្ងៃអនាគតគឺជាបំណងប្រាថ្នានិងជាភារកិច្ចរបស់មនុស្សយើងគ្រប់រូបប៉ុន្តែមិនមែនគ្រប់គ្នាសុទ្ធសឹងតែអាចជ្រើសរើសបាននូវគូស្រករដែលល្អបំផុតឬស័ក្តិសមបំផុតចំពោះខ្លួនឯងនោះទេអ្នកខ្លះបានរស់នៅប្រកបដោយសុភមង្គលពេញមួយជីវិតនៅពេលដែលខ្លួនជ្រើសរើសគូស្រករត្រូវស្របពេលដែលអ្នកខ្លះទៀតក៏ត្រូវរស់នៅក្នុងសេចក្តីទុក្ខដោយសារតែការជ្រើសរើសគូស្រករខុសអាស្រ័យហេតុនេះយើងក៏បីពិចារណាឲ្យបានល្អិតល្អន់បំផុតមុននឹងសម្រេចចិត្តអនុញ្ញាតឲ្យនរណាម្នាក់ធ្វើដំណើរចូលមកក្នុងជីវិតរបស់ខ្លួនដើម្បីជាជំនួយទៅដល់បងប្អូនស្ត្រីគ្រប់រូបក្នុងការជ្រើសរើសនិងសម្រេចចិត្តតទៅនេះយើងសូមចែករំលែកនៅប្រយោគនិងទស្សនៈចំនួន10ឃ្លាដែលមនុស្សស្រីគ្រប់រូបគួរចងចាំមុននឹងសម្រេចចិត្តជ្រើសរើសបុរសណាម្នាក់ជាគូអនាគត1ប្រសិនបើបុរសម្នាក់នោះមិនគោរពអ្នកទេអ្នកសមនឹងបានបុរសម្នាក់ទៀតដែលល្អជាងនេះ2កុំឡងស្រឡាញ់បុរសណាម្នាក់ដែលមិនមានឆន្ទៈនឹងតាមស្រឡាញ់អ្នក3មិនចាំបាច់រងចាំឲ្យបុរសជាអ្នកកំណត់តម្លៃរបស់យើងនោះទេប៉ុន្តែត្រូវធ្វើជានារីដ៏អស្ចារ្យដោយខ្លួនឯង4ត្រូវតែធ្វើជាខ្លួនឯងរាល់ពេលដែលនៅក្បែរគាត់ប្រសិនបើគាត់មិនអាចទទួលយកអត្តចរិតពិតរបស់អ្នកបានទេនោះគាត់ក៏គ្មានតម្លៃសម្រាប់អ្នកដែរ5កុំសន្មតថាបុរសទាំងអស់សុទ្ធតែដូចគ្នាពួកគេពិតជាមិនដូចគ្នាឡើយ6កុំរងចាំឲ្យព្រះរាជបុត្រជីសេះសមកជួយអ្នកត្រូវចាំថាឯករាជ្យភាពគឺជាលក្ខណៈសម្បត្តិដ៏ទាក់ទាញបំផុតចំពោះបុរស7អ្នកនឹងមិនអាចស្វែងរកមនុស្សដ៏ល្អម្នាក់បានឡើយប្រសិនបើអ្នកនៅតែបន្តស្វែងរកភាពខុសឆ្គងទៀតនោះ8បុរសដែលស័ក្តិសមនឹងថែរក្សាគឺជាបុរសម្នាក់ដែលធ្វើអ្វីៗគ្រប់យ៉ាងដើម្បីតែចង់ឃើញស្នាមញញឹមនៅលើផ្ទៃមុខរបស់អ្នក9កុំចាត់ទុកបុរសណាម្នាក់ជាអាទិភាពនៅក្នុងជីវិតរបស់អ្នកបើគាត់គ្រាន់តែចាត់ទុកអ្នកជាជម្រើសមួយនៅក្នុងជីវិតរបស់គាត់ប៉ុណ្ណោះ10ប្រសិនបើគាត់គ្មានឱកាសនឹងបានចូលមកក្បែរអ្នកទេចូលប្រាប់គាត់តាមត្រង់ទៅកុំផ្ដល់ក្តីសង្ឃឹមคล้ายๆហើយធ្វើឲ្យគាត់គិតថាគាត់មានឱកាសឲ្យសោះដកស្រង់ចេញពីសៀវភៅគោលការណ៍របស់ស្ត្រីរបស់គ្រឹះស្ថាន Hartbuck